ទស្សនវិនិច្ឆ័យទីគ្រប់យោងទៅតាមសេចក្តីជូនដំណឹងដែលបានដំឡើងព័ត៌មាន Fresh News ទទួលបានបានបញ្ជាក់ដូចថារដ្ឋបាលរាធានីភ្នំពេញដាក់ឲ្យអនុវត្តសាកល្បងការផ្តល់សេវារដ្ឋបាលតាមប្រព័ន្ធអនឡាញនៅអង្គភាពច្រកចਿੰចជោតែមួយរាធានីភ្នំពេញដើម្បីវិវត្តទៅតាមយុគសម័យ Digital រដ្ឋបាលរាជធានីភ្នំពេញបានឲ្យដឹងថាដើម្បីវិវត្តទៅតាមយុគសម័យឌីជីថលនិងសម្រេចបានអ្នកបដាសេវាសាធារណៈឲ្យបានឆាប់រហ័សសន្សំសំចៃកំរៃនិងពើវេលាធ្វើដំណើររបបប្រជាពលរដ្ឋនៅក្នុងការមកដាក់ពាក្យស្នើសុំផ្ទាល់នៅសាឡារាជធានីភ្នំពេញនោះ រដ្ឋបាលរាជធានីភ្នំពេញនឹងដាក់ឲ្យអនុវត្តសាឡងការតើទូពាកស្នើសុំនិងផ្តល់សេវារដ្ឋបាលតាមប្រព័ន្ធអនឡាញលើវិស័យចំនួន4វិស័យទាំង4នោះរួមមានឧស្សាហកម្មវិជាសាស្រ្តបច្ចេកវិទ្យានិងនៅវិនុវត្តវិស័យកសិកម្មរខាប្រមាញ់និងនេសាទវិស័យវប្បធម៌និងវិចិត្រសិល្បៈនិងវិស័យទេសចរ ទន្ទឹមនឹងការផ្តល់សេវារដ្ឋបាលតាមប្រព័ន្ធអនឡាញប្រជាពលរដ្ឋទាំងអស់នៅតែអាចអញ្ជើញមកតំណាក់តំនងស្នើសុំសេវាបានផ្ទាល់នៅអគភាពច្រកចេញចូលតែមួយរាជធានីភ្នំពេញដែលមានទីតាំងនៅក្នុងបរិវេណសាលារាជធានីភ្នំពេញអាសយដ្ឋានលេខ69មហាវិថីព្រះមនីវង្សសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញដោយមុនដដដែល